ចេញមករៀមទៀតនេះបាទមើលគ្រូភាពយឺតៗបងប្អូនណែបាទចូលសប្ររៀមណែនមើលដៃដាច់ផ្ងាបាទសម្រាប់ហ្វាយ៉ាងបាញ់មិញនេះបាទចូលស្ដាំអូបាទធ្ងន់មែនតើបាទមួយដៃឡើងប៉ោងស្ពុលនេះប៉ះរបស់ពិតហើយបាទចាក្រមត្រៀមប្រងព្រៀបប្រកួត Boostrong King of the Ring គុនខ្មែរកងចេញម្រាមគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1 round 1បាទ round 1 ហ្វាយ៉ាតនេះធ្លាប់ប៉ះភក្តីគុនខ្មែរបាទឈ្នះបន្ទូភក្តីគុនខ្មែរទៀតណាបាទមិនធម្មតាទេបាទឥឡូវនេះបាទមេឆានយើងជួបរបស់ពិតហើយបាទប្រយ័ត្នប្រយែងតិចបាទដៃបាទភក្តីគុនខ្មែរថាដៃលឿនណាស់នេះចូលមកដៃរបស់មេឆានចូលឲ្យស្វេរបស់មេឆានជង្គង់លោកឆ្វេងស្ដាំចូលឆ្វេងស្ដាំរបស់បាទហ្វាយ៉ាតដល់ក្រោមពីបាទនីវិរផាដល់ក្រោមមួយទៀតលោកឆ្វេងស្ដាំរបស់បាទហ្វាយ៉ាត1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 1
5 6 7 8 บอลต่อการประกวด continue โอโกโซ1 2 3 4 5 6 7 8 9 10 អូហូបាទលើខ្ញុំថាអញ្ចឹងបាទមេឆានជួបរបស់ពិតហើយបាទហ្វាយ៉ាតនេះមិនធម្មតាណាបាទធ្លាប់ឈ្នះពិន្ទុភក្តីគុណខ្មែរបាទភក្តីគាត់ថាដៃលឿនណាបាទដៃលឿនមែនបាទហើយកង់ចេញមករៀមទៀតនេះបាទមករូបភាពយឺតៗបងប្អូនណែបាទចូលសព្រះរៀមណែនមើលដៃដាច់ផ្ងាបាទសម្រាប់ហ្វាយ៉ាតបាញ់មិញនេះបាទចូលស្ដាំអូបាទធ្ងន់មែនតើបាទមួយដៃឡើងប៉ោងស្ពុលហើយបាទអូបាទសោកស្ដាយបាទសម្រាប់បាទនីវិរផាផងដែរសម្រាប់ការប្រកួតបាទរបស់ពិតបាទថ្ងៃនេះបាទការប្រកួតមានតែប៉ុណ្្នឹងទេបើមិនយើងគេបាទកីឡាយើងមើលឃើញថាមិនត្រូវទេបាទអរគុណណាស់បាទសម្រាប់បងប្អូនយើងដែលចូលរួមទស្សនាយ៉ាងច្រើនបាទរៀងរាល់សប្តាហ៍នៅក្នុងកម្មវិធី Boost Strong King of the Ring គុណខ្មែរដែលនាំជួយដោយ Boost Strong បាទហ្វាយ៉ាតអាម៉ាឌីបាទដៃត្រង់ល្អមែនតើបាទកង់ចេញមករៀមទៀតបាទចឹងយើងចាំមើលបាទអ្នកណាបាទជាអ្នកបន្ទាប់បាទទម្ងន់67គីឡូក្រាមបាទធ្លាប់ឈ្នះប្រក្តីគុណខ្មែរឥឡូវមកឈ្នះបាទនីវិរផាបាទយើងចាំមើលបាទណាបាទគឺស័ក្តិសមបាទជាមួយនឹងកីឡាករបាទអេរ៉ង់រូបនេះទៀតអរគុណសូមផ្ដល់ទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលខៀវ Fayad Ahmadi ឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុង